xưa mà nó từ lá ở thằng đi chia bị chơi chia thì một số bạn sang khai bị chơi bị chia trong nội pram đại bàn cả lòng tới nước trầm thấy đấy lúc đó bạn học quân được bạn bị chơi trầm thấy bạn bạn chắc thì của mối bị chơi bị chia trong khai bỏ xu bự thì của mối nó dạng mạnh đại anh chị đôi bạn đấy bạn bị chơi bị chia thì của mối này cứ dương bột bình châu khné là viên bị chơi bị chia bảy bình châu khné tại một đón cái hai tập bộ phận line electronic transmission hay bộ phận line electronic transmission này cứ dương đã ប្រើសម្រាប់រថយន្តប្រភេទ Forester និងប្រភេទ HV ដែលយើងធ្វើចំនួនក្រោយៗថ្មីនេះហើយប្រព័ន្ធមួយទៀតដែលគេហៅថា DTI ដែលយើងប្រើថា Direct Injection Turbo អញ្ចឹងគឺជាបើសិនជាបកជាភាសាខ្មែរគឺជាប្រព័ន្ធមួយដែលមានការបាញ់ប្រេងដោយផ្ទាល់ទៅលើពីស្តង់បាទហើយទី3គឺ dương đã bình chỗ kia thì viên cái hai thằng SI dry SI dry technology nó cứ sản phẩm cá bạc bò từ lư dương ảnh bạc bò bán bay phổ hết nó lư play lõ play smooth thoải mái cái dương còn là chạy từ ái bạn ấy thà intelligent dry bạn hay bản thân chơi dương play nó vì riêng cái lock dương ảnh đã từ sport dry bạn hay bản thân chơi dương trực ca cầm lăng khăn hay trực ca chen kế nơi lưu play để dương trực ca tham bộ khăn tiết cứ thay cái hai thà number of spot vâng chẳng trong trong bệnh dạng ẩm phí bộ phần linetronic các bí môn lục thử nước nông bộ phần bộ ập lê dự bọc mặt xin đi mùi mùi cái chân bạc xài biển vâng và chân cái bạc xài biển dương cất mơ bà dân chỉ xài biển thật thá nơi phê đài dương chuẩn ghía chuẩn ghía nắng thả là bươn là tớ nó cứ ọt smooth đi bạn đây thả mặt xin nó rô môn dần bạn là nắng tớ cả rồi bạn có vấn đề bạn cháy vật chia này là nơi trôn này cho môi nâng transmission nâng cứ dương bạn đài bạp bọn cho bạn bạn dương đài bạp bọn cho bạn nhưng chẳng cả nà cho bạn vừa rụt cắm cả nà chương chuẩn phạch vía miên bạp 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 bà vì ốc liêm tại mà đó đòi ọt miền rong chạm dù trong bàn này tha cầm lăng mà xin từ bộ phần ná lỡ bươn về từ phần đằng đài bà hay khi nông nít cọc trong bàn nôm nơi video đài bằng hai nhóm pi bà chạy về chia trong cây bà su bà rú nâng bà chạy về chia tìm bà mùi nâng đài bột bình châu khní bầy bà bột bầy tại mà đó nơi khi nông rực dân đài bòm phẹt cục rực dân su bà rú thằng ớ sẽ tầm miền bột tông nắng hay bình chạy bóng phẹt nước lưu rực dân su bà rú cục một đời bạn ở quân và đối chân hết xong mình chơi bóng phôn tốt sinh kết chân tạm đàn và chơi vị trí tìm bà muối rồi bỏ rực dân su bà rú đôi to tầm đi Episode 6 Excellence comes together Lineatronic DIT SI Drive dương sông thuê ca này non đại clay phí chấm lấy tập bông nên chở bác dương cho chở bác còn ní mà thuê chiếc cầm rù thả ta CVT mi pro tập bát ca dạng đôi mình đấy Let's use a bicycle chain lập bước này còn bàn thuê ai tầm hôm nên poly ní phạm tổ Các pháp bắt đầu là bươn đồng vọng này cóng cứ ả sài trở lưu tầm hôn bồ lì. Nếu bế đai là bươn đồng bọ lì cả làng rứt hỏi cho. Viết phương ai tì tăng nơi trần lọc xài biến, nâng cam và miên cà pháp đầu đà. CVT cứ chiếc bà con mũi đã thuê ai tập nét tập nông ra viên mà xin nâng cao bằng vật là bọc bình nhóng Rai Prut Ất Chụp Chớ đã bắt tập bắt cả đôi bộ lý sự việt bình Subaru bạn bắt đầu ca dọc chất tục đặt nâng ca sài chiếu nâng áp bí vót nơi bà con CVT đã bán bà đặc sài pin lọ hạn thiết tăng bí phê chạp đàn phần lất mau mừng lệ Rồi dạng phê bà mang 30 chân năng của lòng tới tăng bí chân năng bà con bà bù rơi bài sập bốn đại dương bàn thuê cho là nà nơi bà con ní Bàn dàng chốc chê nơi bà tập hoa chỉ chân năng đại xã xong nơi mùa đề ní bàn bốn cổng hôn xem xình tiệt Bà con ní bàn cốt cung tới bà thê chà phón nâng rông chạc nơi khai bà thê xâm rạp xâm mạng sật thiết nâng ca phần lất nơi bà con CVT cứ dương ai bà bàn chỉ bốn nơi mà xin
ដែលមានកម្លាំងទាបដូចជារថយន្តតូចៗនិងរថយន្តដែលមានកម្លាំងម៉ាស៊ីន 1.8 ប៉ុណ្ណោះការអភិវឌ្ឍនៅប្រព័ន្ធ CVT សម្រាប់ប្រើនៅរថយន្តដែលមានកម្លាំងម៉ាស៊ីន 2.CVT ជានិច្ចកាលបញ្ជូនចលនាដោយផ្ទាល់ទៅមីញ៉ុងប្រអប់លេខអត្ថប្រយោជន៍របស់ CVT គឺវាអាចផ្លាស់ប្ដូរលេខដោយរលូននិងមានភាពងាយស្រួលនៅពេលដែលម៉ាស៊ីនកំពុងតែប្រតិបត្តិការ CVT គឺបានជួយបង្កើនប្រសិទ្ធភាពនៃកម្លាំងប្រេងឲ្យមានកម្លាំងខ្លាំងហើយវានឹងធ្វើឲ្យការបើកបរកាន់តែប្រសើរនិងជួយសន្សំសំចៃបានផងដែរការពីដើម CVT ប្រើជាមួយរយន្តធុនតូចដែលមានការអូសទាញដោយប្រើខ្សែពីនតែប៉ុណ្ណោះប៉ុន្តែលីណេត្រូនិកត្រូវបានបង្កើតឡើងនៅប្រព័ន្ធអូសទាញជុំវិញច្បាក់ដែលអាចធ្វើឲ្យវាកាន់តែល្អជាងមុនប្រភេទនៃការអូសទាញដោយខ្សែពីនប្រភេទនៃការអូសទាញដោយច្បាក់ប្រព័ន្ធដែលអូសទាញដោយខ្សែពីនគឺมันអាចធ្វើប្រតិបត្តិការជាមួយនឹងទំហំប៉ូលីតូចតូចនោះទេប៉ុន្តែប្រព័ន្ធដែលអូសទាញដោយច្រវាក់គឺអាចធ្វើការអូសទាញជាមួយនឹងប៉ូលីដែលមានទំហំកាន់តែតូចបានប្រព័ន្ធនេះគឺបង្កើតឡើងដើម្បីឲ្យច្រវាក់និងប៉ូលីមានប្រតិបត្តិការជាមួយគ្នាបានល្អដើម្បីបញ្ជូនកម្លាំងទៅម៉ាស៊ីនឲ្យខ្លាំងបន្ថែមពីនេះវានឹងជួយកាត់បន្ថយនៅកម្លាំងកន្ត្រាក់រវាងច្រវាក់និងប៉ូលីដោយនេះហើយបានជាធម្មតាគេប្រើនៅការអូសទាញដោយច្រវាក់ការប្រើប្រាស់នៅច្រវាក់បានជួយកាត់បន្ថយនៅសម្លេងកាន់តែទីបំផុតជាគោលប្រព័ន្ធ CVT គឺយកចិត្តទុកដាក់ខ្ពស់ទៅលើកម្លាំងនៃម៉ាស៊ីននៅពេលដែលបង្កើនល្បឿនឲ្យលឿនជាងល្បឿនរថយន្តធម្មតាការរួមបញ្ចូលគ្នារវាងការបាញ់ប្រេងដោយផ្ទាល់ពីម៉ាស៊ីន Turbo និង CVT គឺធ្វើឲ្យអ្នកមានអារម្មណ៍ថាមានការអូសទាញលឿននៅពេលដែលអ្នកបង្កើនល្បឿនបច្ចេកវិទ្យាថ្មីចុងក្រោយបង្អស់នៃម៉ាស៊ីនផ្ដេកឬក៏ Boxer គឺត្រូវបានបង្កើតឡើងដោយការបាញ់ប្រេងដោយផ្ទាល់ជាមួយនឹងម៉ាស៊ីន Turboម៉ាស៊ីន FA20 DIT គឺជាម៉ាស៊ីនដំបូងគេបង្អស់របស់ Subaru ដែលធ្វើការបាញ់ប្រេងដោយផ្ទាល់ជាមួយនឹងម៉ាស៊ីន Turbo គំនិតនៃការបង្កើតការបើកបរដែលពោពេញទៅដោយភាពរីករាយនិងមានលក្ខណៈមិនប៉ះពាល់ដល់បរិស្ថានខ្លាំងនោះគឺបានធ្វើឲ្យយើងអាចផលិតនៅម៉ាស៊ីនមួយដែលអាចផ្ដល់នៅលក្ខណៈទាំងពីរយ៉ាងនេះសមមាត្រគ្នាវាគឺជាម៉ាស៊ីន Turbo ចំនួនថ្មីដែលបង្កើតឡើងដើម្បីឲ្យកម្លាំងនៃខ្សែកោងនេះល្អជាងម៉ាស៊ីន Turbo EJ25 នាពេលបច្ចុប្បន្ននេះហើយវាក៏ងាយស្រួលក្នុងការបើកបរល្អជាងដែរយើងបានបង្កើតនៅម៉ាស៊ីនផ្ដេកឬក៏ Boxer ជាម៉ាស៊ីនប្រភេទ FB ចំនួនថ្មីបានសម្រេចនៅឆ្នាំ2010ហើយនៅក្នុងអំឡុងពេលនោះយើងក៏បានបង្កើតនៅបច្ចេកវិទ្យាថ្មីមួយផងដែរគឺការបាញ់ប្រេងដោយផ្ទាល់នេះគឺជាសមិទ្ធផលថ្មីមួយដែលយើងបានបង្កើតឡើងនៅបច្ចេកវិទ្យាដែលអាចគ្រប់គ្រងពីកម្រិតបាញ់ប្រេងដោយផ្ទាល់នៅបរិមាណសមស្របម៉ាស៊ីន Turbo នេះត្រូវបានប្រើដើម្បីឲ្យមានខ្យល់ចូលបានច្រើនជាងមុនដែលអាចបង្កើននៅចំហេះបានច្រើននិងជួយក្នុងការបង្កើនល្បឿនឲ្យមានភាពរលូនជាងមុនបន្ទាប់ពីការកែតម្រូវបែបនេះម៉ាស៊ីនពិតជាអាចឆ្លើយតបទៅនឹងតម្រូវការរបស់អ្នកបើកបរបានយ៉ាងប្រសើរជាងមុនជាមួយម៉ាស៊ីនដំបូងរបស់ Subaru ដែលប្រើប្រាស់ការបាញ់ប្រេងដោយផ្ទាល់ពួកយើងបានខិតខំរួមផ្សំនៅបច្ចេកវិទ្យានេះដើម្បីធ្វើឲ្យបន្ទប់ចំហេះអាចប្រតិបត្តិការបានប្រសើរចំណុចសំខាន់ដំបូងគឺយើងត្រូវកំណត់ថាតើយើងគួរដាក់កន្លែងស្រូបនៅកន្លែងណាដើម្បីអាចឲ្យវាស្រូបខ្យល់ចូលទៅក្នុងម៉ាស៊ីនបានហើយអ្វីទាំងនេះគឺយើងហៅវាថាការបាញ់ប្រេងឲ្យសមាមាត្រទៅនឹងកម្លាំងនៃខ្យល់ដែលចូលប៉ុន្តែយើងត្រូវប្រើនៅប្រព័ន្ធ TGV ជាមួយវាដែរទើបអាចបង្កើតវាបានដើម្បីធ្វើឲ្យចលនានៃការបាញ់ប្រេងទៅនៅក្នុងស៊ីឡាំងប្រសើរឡើងយើងត្រូវធ្វើឲ្យប្រេងបាញ់ចូលទៅក្នុងរាងស្វែទាំងនេះហើយបញ្ជូនទៅក្នុងក្បាលរបស់ Piston តែម្ដងនៅពេលដែលការបាញ់ប្រេងនៅបរិមាណដែលសមស្របនៅចំណុចដែលផតនេះមានន័យថាយើងអាចទទួលនៅកម្រិតនៃបន្ទុកចំហេះដែលយើងចង់បានហើយការពីមុនម៉ាស៊ីន Turbo គឺមានប្រដាប់សាកនៅពីក្រោយប៉ុន្តែម៉ាស៊ីនចំនួនថ្មីនេះគឺយើងដាក់នៅពីក្រោមជាមួយនឹងម៉ាស៊ីនតែម្ដងចំណុចនេះវាបានជួយឲ្យទីតាំងនៃម៉ាស៊ីននៅចំចំណុចកណ្ដាលនៅមានទំនាញផែនដីខ្លាំងរួមផ្សំនឹងប្រព័ន្ធ AWD របស់ Subaru និង CVT ទៀតធ្វើឲ្យការបើកបររបស់អ្នកពិតជាអស្ចារ្យបំផុត
ម៉ាស៊ីនទៀបនៅចំកណ្ដាលធ្វើឲ្យមានទំនាញផែនដីខ្លាំងគឺជាលក្ខណៈពិសេសមួយនៃម៉ាស៊ីន Turbo SI Drive គឺប្រព័ន្ធគ្រប់គ្រងក្នុងការបើកបរដែលអាចធ្វើរថយន្តអាចបើកបរបាន3មុខងារដោយគ្រាន់តែចុចប៊ូតុងមួយតែប៉ុណ្ណោះការបើកបរដោយឆ្លាតវៃគឺជាការបើកបរដោយភាពងាយស្រួលនិងមិនមានការប៉ះពាល់ដល់បរិស្ថានខ្លាំងលក្ខណៈពិសេសនៃការបើកបរនៅលើមុខងារមួយនេះគឺជួយសន្សំសំចៃប្រេងនិងធ្វើឲ្យការបើកបរដោយគ្មានកង្វល់នោះទេការបើកបរលក្ខណៈស្ព័រគឺសម្រាប់អ្នកដែលចង់បើកបរនៅក្នុងកម្រិតល្បឿនលឿនហើយនេះគឺជាមុខងារក្នុងការបើកបរមួយដែលអាចផ្ដល់នូវអារម្មណ៍ងាយស្រួលនិងធ្វើឲ្យអ្នកបើកបរអាចទទួលបាននូវបទពិសោធន៍ក្នុងការបើកបរយ៉ាងរីករាយក្នុងល្បឿនដែលទេSport Safe Mode គឺជាមុខងារបើកបរមួយដែលមានមុខងារក្នុងការអូសទាញនៅកម្លាំងម៉ាស៊ីនឲ្យធ្វើប្រតិបត្តិការបានយ៉ាងខ្លាំងហើយវានឹងបញ្ជូនកម្លាំងទៅបន្ថែមល្បឿនដោយផ្ទាល់នៅពេលដែលអ្នកបើកបរចង់បង្កើនល្បឿននៅពេលដែលអ្នកជ្រើសរើសយកការបើកបរដោយលេខដៃអ្នកបើកបរអាចធ្វើការផ្លាស់ប្ដូរបាន8លេខហើយអ្នកបើកបរអាចរីករាយនៅក្នុងការបើកបរជាងមុនទៅទៀតរថយន្តរបស់ Subaru បានរចនាឡើងទៅតាមរយៈបណ្ដោយនៃទម្រង់របស់ AWD មានន័យថាប្រអប់លេខគឺស្ថិតនៅក្នុងចន្លោះកៅអីអ្នកបើកបរនិងកៅអីអ្នកធ្វើដំណើរលីណេត្រូនិកថ្មីនឹងផ្ដល់នូវប្រតិបត្តិការបានយ៉ាងល្អប្រសើរជាងមុនទៅទៀតជាមួយនឹងការរចនាដ៏តូចចលឹងការរួមបញ្ចូលនៅលក្ខណៈពិសេសទាំងពីរនេះបញ្ចូលគ្នាគឺធ្វើឲ្យប្រព័ន្ធបើកបរនៃកង់ទាំងអស់ឬ AWD មានលក្ខណៈប្រសើរជាងបាទប្រៀបជាមួយនឹងប្រព័ន្ធបើកបរនៃកង់ទាំង4ឬក៏ 4-wheel drive ពីព្រោះថាការបើកបរដោយកង់ទាំង4ឬ 4-wheel drive វាធ្វើដំណើរដោយលក្ខណៈបែងចែកគ្នារវាងកង់ខាងមុខនិងកង់ខាងក្រោយការរចនាថ្មីនេះគឺមិនបានប៉ះពាល់ដល់កន្លែងផ្ទុកអីវ៉ាន់ឬក៏ Drive Footwell នោះទេ Linetronic ឬក៏ DIT ការអភិវឌ្ឍនៅសមាសធាតុដ៏សំខាន់នៃបច្ចេកវិទ្យាដ៏អស្ចារ្យរបស់ Subaru ទាំងពីរនេះរួមបញ្ចូលគ្នាវាបានធ្វើឲ្យប្រព័ន្ធទាំងនេះជួយគ្នាក្នុងការគ្រប់គ្រងនៅក្នុងការបាញ់ប្រេងឲ្យបានកាន់តែប្រសើរឡើងដោយមិនមានការខ្ជះខ្ជាយប្រេងនោះទេបាទទូរទស្សនិកជនទៅបានតាមដានបច្ចេកវិទ្យាទី6របស់រថយន្ត Subaru បាទលោកតូឡាបច្ចេកវិទ្យាទី6មិញថាលោកតូឡាអាចរំលឹកតិចវិញបានទេបាទទី6ហ្នឹងវាមិនទៅបាទសង្ខេបតិចវិញបាទទី6នេះការបង្គុំបញ្ចូលគ្នាដោយខ្ញុំបានបញ្ជាក់ពីដំបូងអញ្ចឹងគឺប្រព័ន្ធ Linetronic ហ្នឹងដែលឬមួយក៏គេហៅថា CVT ណាកាលពីមុនរថយន្តរបស់យើងគឺប្រើប្រព័ន្ធខ្សែពៀនដើម្បីអូសទាញលកាមអូទាញប្រព័ន្ធចង្វាក់លេខណាដែលដាក់លេខពីលេខ1ទៅលេខ2ឬក៏ពីលេខ2ទៅលេខ3អញ្ចឹងអញ្ចឹងកាលណាយើងប្រើប្រព័ន្ធខ្សែពៀនវាយឺតយឺតវាយឺតវាយឺតអញ្ចឹងបើន័យថាកាលណាវាយឺតតើសំឡេងរថយន្តនឹងរោទៅមុខហើយក៏ប៉ុន្តែរថយន្តអត់តន់ទៅមុខទេលឿនវាអត់ទៅព្រលៀមទេអត់តន់លឿនអត់តន់ទៅព្រលៀមទេបាទអញ្ចឹងយើងធ្វើការស្រាវជ្រាវទៀតបើសិនជាយើងប្រើប្រព័ន្ធច្រវាក់ម្ដងច្រវាក់បាទតើវាយ៉ាងណាជាទូទៅកាលពីមុនយើងប្រើប្រព័ន្ធច្រវាក់ដែរក៏ប៉ុន្តែសម្រាប់តែរថយន្តដែលមានកម្លាំងសេះទាបទាបទេដូចជា 1000cc ឬក៏ 1300 ខ្ពស់បំផុតដែរតែយើងប្រើប្រព័ន្ធ CVT ហ្នឹងបាទអត់អាចទៅ develop វាទៅម៉ាស៊ីនធំធំឥឡូវនេះយើងយកវាមកប្រើរហូតដល់ម៉ាស៊ីនធំធំបាទបាទដូចជាម៉ាស៊ីន 2.0 ឬក៏ម៉ាស៊ីន 2.5 បាទ 2000cc ឬ 2500cc ហ្នឹងណាបាទអញ្ចឹងធ្វើការផ្លាស់ប្ដូរពីប្រព័ន្ធខ្សែពៀនមកប្រព័ន្ធច្រវាក់នេះគឺធ្វើឲ្យអ្នកបើកបរហ្នឹងកាន់តែមានអារម្មណ៍គេហៅថាsmooth មានអារម្មណ៍ថាការបើកបររបស់គាត់គឺទាន់ចិត្តមែនទែនបាទទាន់ចិត្តណាយើងបំរើឲ្យដល់រហូតកុំឲ្យគេថាឡានជន់ទៅអត់ទៅទៅមុខទេបាទទៅលឺតែសម្លេងទៅសិនបាទអត់ទេឡើយអត់ទេបាទឲ្យវាទៅយឺតស្ទុយអានេះគឺខ្លាំងរូបបងចង់រូបទៅឥឡូវនេះគឺជន់ភ្លាមទៅឡាននឹងទៅឆក់ភ្លាមទៅឆក់ភ្លាមតែម្ដងបាទអញ្ចឹងទោះបីជាស្ថានភាពផ្លូវយ៉ាងណាក៏ដោយអានេះទៅទៅមុខចឹងភ្លាមហើយទី2នោះគឺប្រព័ន្ធ DTI ហ្នឹងគឺប្រព័ន្ធនេះគឺប្រព័ន្ធបាញ់ប្រេងដោយផ្ទាល់ទៅលើពីស្ទង់ហើយដែលវាកាត់បន្ថយនៃការស៊ីប្រេងរបស់ម៉ាស៊ីនដែលដូចក្នុងវីដេអូបង្ហាញមិញហ្នឹងយើងអាចកាត់បន្ថយរហូតដល់ 18% បើប្រៀបធៀបគ្នាទៅនឹងប្រព័ន្ធម៉ាស៊ីនធម្មតាបាទបាទអញ្ចឹងប្រព័ន្ធ DTI នេះគឺជួយឲ្យម៉ាស៊ីនហ្នឹងកាន់តែខ្លាំងទៀត
មិនមែនវាស៊ីប្រេងតិចហើយធ្វើការកម្លាំងម៉ាស៊ីននឹងគឺកាន់តែខ្លាំងជាងមុនកាន់តែខ្លាំងជាងមុនទៀតបាទហើយប្រព័ន្ធមួយទៀតដូចវីដេអូបានបង្ហាញដែរគឺប្រព័ន្ធ SI Drive ហ្នឹងដែលអ្នកបើកបោអាចធ្វើការផ្លាស់ប្ដូរបានដោយគ្រាន់តែគាត់ចុចប៊ូតុងនៅលើបាទគាត់ចុចប៊ូតុងឧទាហរណ៍ថាគាត់ចង់បានផ្លូវរលាក់គាត់ក៏ពោះបើកទៅលើផ្លូវរលាក់អញ្ចឹងគាត់គាត់នឹងចុចបង្វិលវាទៅអេសអញ្ចឹងកាលណាតែអីហ្នឹងបានន័យថា Sport បាទអញ្ចឹង Sport ហ្នឹងតាំងពីបូមក៏លើកឡានហ្នឹងឡើងលើបានន័យឡានធម្មតាវាទាវាលើកកម្ពស់ឡើងលើលើកកម្ពស់ឡើងបាទទី2ទី2ទៀតធ្វើឲ្យគ្រប់ប្រព័ន្ធបូមទាំងអស់ទាំង4ហ្នឹងគឺវារឹងជាងមុន Motor អញ្ចឹងវាបាទកាលពីមុនដូចយើងបើកទៅលើផ្លូវរលង Motor វាឲ្យសើនឹងវាទុនណាបាទប៉ុន្តែដល់ពេលដែលប្រព័ន្ធចុចទៅអេសគ្រប់ម៉ូរ៉ូសឺនឹងវារឹងបាទអញ្ចឹងជួយយើងធ្វើអាចធ្វើការជិះទៅលើផ្លូវរលាក់ហ្នឹងវាអាចទប់រថយន្តហ្នឹងមិនឲ្យអុកបាទណាអុកលំពុងពុកឲ្យបានបាទអរគុណលោកតុលាដោយសារតែពេលវេលាដល់វគ្គទី1ដល់នាទីកំណត់នៅពេលនេះសូមការអនុញ្ញាតសម្រាប់មួយផ្លេតសិនបាទជីវិតមិនទៀងទាត់ឡើយដូច្នេះខ្ញុំបានសន្យានឹងខ្លួនឯងថាមនុស្សជាទីស្រឡាញ់របស់ខ្ញុំនៅតែអាចរស់នៅក្នុងជីវភាពដ៏ប្រសើរទោះបីជាខ្ញុំមិនបានរស់នៅជាមួយពួកគេនៅថ្ងៃណាមួយដល់ខ្ញុំបានជ្រើសរើសយកកម្ពុជាឡើយខ្ញុំជឿជាក់លើកម្ពុជាឡើយអ្នកក៏អាចទុកចិត្តបានដូចគ្នាថ្ងៃនេះប៉ាមានកាដូពិសេសសម្រាប់កូនកូនអរគុណប៉ាសម្រាប់កាដូដ៏មានតម្លៃនេះក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជាឡើយណែគឺណាទៅបកកង់ឡានឯងចាក់ឲ្យឡាលងស្រលហ្នឹងនេះព្រមទៅថ្មីទៅនេះហើយមកត្រង់ហ្នឹងមកហើយឡើងគូទាំងអស់នោះឲ្យដកពុកអស់ហ្នឹងព្រមសាជាប់ជាប់ហ្នឹងនេះវាងាយស្រួលដល់ពួកគេនេះជិះខាងលើហ្នឹងស្រួលតោងឈរសម្រាប់គ្រូថ្នាក់ហើយប៉ុណ្ណឹងតោងជាប់ទៀតហើយរឿងកង់ងប់ខ្ញុំមិនស្បាច់ទៅប្រើអាកង់ថ្មីថ្មីនោះប្រើតែអាខ្ជុះខ្ជុះមកទឹកមកទឹកយំអស់អូយឡានឡើងចាស់ខែក្រោយដុល្លារណាកងើអីកងហើយបើកបឹកបឹកស្មានអាចដល់ខ្ចាស់វ៉ាពងមួយអើយអូយអីមើលយ៉ាមិនឆ្លាស់ហើយបងប្អូនអាមនុស្សពីណាគ្រោះថ្នាក់ធ្ងន់ងល់តែខាងណាបែបតែផ្លូវមិនត្រូវវ៉ាគេបែកជាវ៉ាគេវ៉ាឯងហើយសបកកងឡានបងប្អូនឯងសឹកអស់រលីងសំណាងហើយឡានមិនកឡាប់ប្រមុខរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ដោយផ្ដល់អនុសាសន៍ថាថ្ងៃនេះថ្ងៃស្អែកសូមកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងអូនឯងត្រូវទៅទីស្នាក់ការដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការផលិតដោយបេឡាជាតិរបបសន្តិសុខសង្គមគ្មានភាសាវៀតណាមអាចភាពនឹងឃីងផ្លាស់បានទេដូចក៏មកលៀបឆ្នាំទ្រនប់ម៉ាក់គ្រីស្តាល់ថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងហើយចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនឆ្នាំពណ៌ជាតិノルウェーバルドレスフリーヤ北極圏から吹きつける寒気の中気温マイナス25度と峠道に挑む深い新雪に覆われた斜面でも X モードで進化したシンメトリカル AWD の走りが阻まれることはなかった実証全方位 SUV オールニューフォレスター新登場ភាពជោគជ័យកើតឡើងពីការតស៊ូព្យាយាមរួមផ្សំជាមួយនឹងការបដិញ្ញាចិត្តការថែរក្សាខួរក្បាលក៏ជាកត្តាដ៏សំខាន់ដើម្បីឲ្យខួរក្បាលមានភាពឆ្លាសវៃនិងមានសុខភាពល្អជាប្រចាំជីឡូបាជំនួយខួរក្បាលបង្កើនការចងចាំក្នុងនាមខ្ញុំជាអ្នកដឹកនាំម្នាក់ខ្ញុំតែងគិតគូរជានិច្ចអំពីការថែរក្សាសុខភាពខួរក្បាលរបស់ខ្ញុំឲ្យបានល្អខ្ញុំប្រើឱសថជំនួយខួរក្បាលជីឡូបាជារៀងរាល់ថ្ងៃព្រោះវាជួយឲ្យខួរក្បាលមានសុខភាពល្អគិតបានរហ័សជាពិសេសវាជួយឲ្យការចងចាំរបស់ខ្ញុំកាន់តែប្រសើរឡើងជីឡូបាជំរឿននៃភាពជោគជ័យ Mega We Care ជាមកមុនចូលស្លាប់ជួយតែធ្វើអតិថិជនរបស់អ្នកសុខស្អាតស្អាតផងសម្រាប់រីណាមសម្ភារៈនិងទីកន្លែងគោលដៅ
주무릅소. 제가 당신을 직접 태할 것이며 당신은 태아라에서 한국을 경험할 수 있습니다. 태아라 플라프가 주문해 아미안과 썼어. ស្មាតភាពអតិពលនិងនិរន្តរភាពមុខជំនួញរបស់លោកអ្នកSubaru confidence in motion ផលិតដោយបេឡាជាតិរបបសន្តិសុខសង្គមនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកបាជំរឿននៃភាពជោគជ័យ Mega We Care សាលាអន្តរជាតិ New York វគ្គសិក្សាថ្មីភាសាអង់គ្លេសចូលរៀនថ្ងៃទី9ខែធ្នូឆ្នាំ2013បាទលោកអ្នកទើបតែបានតាមដានទស្សនាជាមួយបច្ចេកវិទ្យាទី6របស់រថយន្ត Subaru នៅក្នុងវគ្គទី1បាទនៅពេលនេះចូលដល់វគ្គទី2លោកតាឡាហើយខ្ញុំចង់សួរសំណួរចុងក្រោយមួយដែរសោះពេលវេលាយើងប្រហែល5នាទីតើលក្ខណៈធម្មតារថយន្តគេផលិតមកច្រើននៅលើលោកនេះបាទលើលោកនេះច្រើនមានក្រុមហ៊ុនក៏ច្រើនហើយរថយន្តម៉ាកម៉ូដគេនោះក៏ច្រើនណាស់ច្រើនមែនទែនបាទក៏ច្រើនប៉ុន្តែឥឡូវខ្ញុំចង់សួរលក្ខណៈពិសេសរបស់រថយន្ត Subaru នឹងតើមានអ្វីពិសេសលោកតុលាអាចជម្រាបជូនបានទេបាទបាទលក្ខណៈពិសេសបំផុតរបស់យើងនោះគឺយើងផ្ដល់នៅរថយន្តមួយដែលមានប្រព័ន្ធសុវត្ថិភាពខ្ពស់បំផុតបាទដែលយើងទទួលរហូតដល់ថាចំណាត់ថ្នាក់ផ្កាយ5ទៅលើប្រព័ន្ធសុវត្ថិភាពហ្នឹងបាទហើយមិនមែនសម្រាប់តែរថយន្តដតីគេអាចទទួលបានចំណាត់ថ្នាក់ផ្កាយ5ខ្លះដែរក៏ប៉ុន្តែមិនមែនគ្រប់ model ទេបាទសម្រាប់រថយន្ត Subaru គឺយើងទទួលគ្រប់ model ពីស្ថាប័នគេហៅថា IIHS ហ្នឹងគេថាពីអាមេរិកមកហ្នឹងគឺគេហៅថាជាស្ថាប័នសំធានារ៉ាប់រងសុវត្ថិភាពផ្លូវគោកនោះណារបស់អាមេរិកហ្នឹងអញ្ចឹងសំគិតថាថាផ្កាយ5ហ្នឹងវាខុសគ្នាយ៉ាងម៉េចក្រុមហ៊ុនដតីគេអាចទទួលបានចំណាត់ថ្នាក់សុវត្ថិភាពផ្កាយ1ផ្កាយ2ផ្កាយ3ផ្កាយ4ផ្កាយ5ប៉ុន្តែយើងគឺ top គឺផ្កាយ5ទៅលើគ្រប់ model ទាំងអស់បាទបាទហើយដែលមានរថយន្តតិចណាស់ដែលទទួលបានប្រព័ន្ធនៃសុវត្ថិភាពចំណាត់ថ្នាក់ផ្កាយ5ហ្នឹងអញ្ចឹងកាលណាពាក្យថាផ្កាយ5ដូចយើងសន្តាគារផ្កាយ5វាមានកម្រិតប៉ុណ្ណាដែលខុសគ្នាជាមួយនឹងសន្តាគារផ្កាយ3ជាមួយនឹងផ្កាយ4បាទអញ្ចឹងតែគេឲ្យតម្លៃរហូតតាំងពីនិយាយចំតាំងពីសារប្រព័ន្ធភ្លើងប្រព័ន្ធដែលភ្លើងបំភ្លឺនៅពេលរត្រីនៅពេលយប់យើងបើកបោពេលយប់ហ្នឹងក៏គេឲ្យតម្លៃដែរថាតើយើងជាប់ចំណាត់ផ្កាយ5ដែរអត់បាទបាទហើយតាំងពីប្រព័ន្ធផាសុខភាពក្នុងការបើកបោប្រព័ន្ធសុខភាពបើខ្ញុំបានបញ្ជាក់មិញវគ្គមុនៗហើយដូចជាប្រព័ន្ធ DC cube ប្រព័ន្ធ ring shape reinforcement frame ដែលជាប្រព័ន្ធទាំងអស់ហ្នឹងដែលយើងទទួលបានចំណាត់ថ្នាក់ផ្កាយ5ហើយពាក្យថាសុវត្ថិភាពនេះមិនមែនបានន័យថាយើងបើកតែខ្លួនយើងហើយយើងមិនប៉ះពាល់ដល់អ្នកដទៃយើងអាច control បានទេជួនកាលវាមានអ្នកដទៃមកប៉ះយើងដែរមកបុកប៉ះយើងដែរបាទបាទអញ្ចឹងយើងមានប្រព័ន្ធដែលគេហៅថាគេមកបុកយើងនោះបាទនឹងដោយសារតែយើងមានរកា ring shape in reinforcement frame ហ្នឹងគឺយើងអាចបញ្ជាកម្លាំងបុករបស់គេហ្នឹងមកទៀតដែរបាទបាទអញ្ចឹងមិនមែនបានថាយើងចាំតែយើងទៅបុកគេទេតាំងពីគេមកបុកយើងក៏យើងមានសមត្ថភាពក្នុងការការពារដែរបាទបាទដែលខុសពីរថយន្តដតីបតីទៅលើលក្ខណៈពិសេសទាំងអស់ហ្នឹងបាទហើយលោកតាឡាអាចរំលឹកឡើងវិញខ្លះតាក់ទងនឹងបច្ចេកវិទ្យាទី1ទី2ទី3ទី4ទី5ណាលោកបាទបាទបច្ចេកវិទ្យាទី1ដូចគឺជាគេហៅថាប្រភេទម៉ាស៊ីនផ្ដេកដែលមានពីស្តង់ធាក់ចេញក្រៅបាទហើយបច្ចេកវិទ្យាទី2ទៀតគេហៅថាកង់ទាំង4រត់ស្មើគ្នាដែលចែកកម្លាំងទៅស្មើគ្នាបាទហើយបច្ចេកវិទ្យាទី3គឺគេហៅថាប្រព័ន្ធ Morisser របស់រថយន្ត Subaru ហ្នឹងគឺដាក់នៅចំកន្លែងពិសេសដែលធ្វើឲ្យលំនឹងនៃរថយន្តហ្នឹងពេលបើកទៅលើផ្លូវកំហុកឬមួយក៏បើកចុះភ្នំឬមួយក៏បើកឡើងភ្នំហ្នឹងវាទប់លំនឹងបានល្អបាទហើយ
ទី4នោះគឺហៅថា ring shape reinforcement frame ដែលតែវាយើងធ្វើឡើងមកគឺវាកោងកោងណាតួរថយន្តទាំងមូលហើយដែលអាចទប់ក្នុងការប៉ះទង្គិចតាំងពីយើងប៉ះគេហើយតាំងពីគេមកប៉ះយើងបាទបាទហើយបច្ចេកវិទ្យាទី5នោះគឺគេហៅ X mode ដែលជាប្រព័ន្ធមួយបំពាក់ទៅលើរថយន្ត Forester សម្រាប់ផ្លូវដែលពិបាកបំផុតបាទបាទហើយផ្លូវពិបាកបំផុតនោះគឺផ្លូវនៅលើតកោហើយមានផុកទៀតមានផុកទៀតបាទនៅលើតកោហើយមានផុកបន្ទាប់ពីតកោទៅគឺផុកតែម្ដងហ្នឹងតែហៅថាផ្លូវពិបាកបាទហ្នឹងហើយហើយប្រព័ន្ធទី6នេះគឺប្រព័ន្ធឡានអេឡិចត្រូនិកហ្នឹងហើយប្រព័ន្ធ DTI បូកជាមួយនឹងប្រព័ន្ធ SI drive SI drive ចូលគ្នាហ្នឹងទៅបើចេញជាប្រព័ន្ធមួយដែលផ្ដល់ឲ្យរថយន្ត Subaru នោះផ្ដល់នៅទំនុកចិត្តខ្ពស់បំផុតសម្រាប់អ្នកបើកបរបាទអរគុណលោកតូឡាដែលបានចូលរួមផ្ដល់ជាគំនិតថ្មីថ្មីទាក់ទងនឹងបច្ចេកវិទ្យារបស់រថយន្ត Mac Subaru បាទហើយធម្មតាលក្ខណៈពិសេសគឺផ្សេងផ្សេងគ្នានេះគេផ្ដោតទៅលើផ្នែកសុវត្ថិភាពខ្ពស់ក្នុងការបើកបរបាទសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយវគ្គមិនទាំងពីររូបបាទសូមជម្រាបលាពីទស្សនិកជនតែត្រឹមនេះ